ជាថ្លាអនុមោទនាចំពោះការបកស្រាយរបស់គុណចាស់ក៏ដូចជាលោកសាស្ត្រាចារ្យការដែលសិក្សានៅក្នុងសីហនិតសូត្រនេះនឹងបញ្ជាក់ឲ្យឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងឲ្យបានយល់អំពីលទ្ធិផ្សេងដែលប្រតិបត្តិទៅហើយមិនបានត្រឹមត្រូវមិនអាចរួចផុតចាកទុក្ខបានព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងបញ្យល់ពុទ្ធបរិស័ទឲ្យបានដឹងឲ្យបានជ្រាបអំពីធម៌ទាំងឡាយជាកុសលធម៌ទាំងឡាយជាអកុសលធម៌ដែលជាអកុសលជាធម៌ដែលនាំឲ្យមានទុក្ខទោសច្រើនប្រការទាំងផ្លូវលោកទាំងផ្លូវធម៌ព្រះអង្គត្រែងហាមឃាត់មិនឲ្យសត្វលោកប្រព្រឹត្តនៅធម៌អកុសលនេះទេព្រោះថាតែនាំមកនៅទុក្ខទោសគ្រប់បែបយ៉ាងដូចជាការកាប់សម្លាប់មនុស្សសត្វទាំងឡាយការលួចប្លន់ទ្រព្យសម្បត្តិគេការលួចប្រពន្ធកូនគេឬការនិយាយកុហកភូតភរញុះញង់បំបែកបំបាក់ឬក៏កិច្ចការដែលប្រព្រឹត្តខុសដោយផឹកសុរាគ្រឿងញៀនធ្វើឲ្យបាត់បង់ស្មារតីធ្វើឲ្យខូចកិត្តិយសខូចពេលវេលាក្នុងការរកទទួលទានឬក៏ក្នុងការសិក្សារៀនសូត្រព្រះអង្គតែងបញ្យល់ថាការដែលយើងប្រព្រឹត្តនៅធម៌ជាអកុសលនេះហើយតែងតែជីករំលើងនៅឫសគល់ជាកុសលធម៌ជាសិលធម៌ជាធម៌របស់មនុស្សដែលរស់នៅក្នុងសង្គមប្រកបដោយសេចក្តីថ្លៃថ្នូរដូច្នេះព្រះអង្គបានសម្ដែងប្រាប់ឲ្យបានដឹងទៅដល់អចេលកស្សបៈឲ្យលះបង់នៅមាយាទមិនល្អគឺការប្រព្រឹត្តនៅលទ្ធិខុសហើយប្រព្រឹត្តនៅអំពើល្អលទ្ធិល្អត្រឹមត្រូវតាមព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងព្រោះថាព្រះអង្គទ្រង់បានជ្រាបច្បាស់នៅត្រៃលោកព្រះអង្គទ្រង់មានបញ្ញាអាចត្រាស់ដឹងនៅរិសច្ចធម៌បានអាស្រ័យទៅលើព្រះអង្គបានព្យាយាមបំពេញបុណ្យបារមីយ៉ាងច្រើនអសង្ខ័យជាតិដើម្បីបានសម្រេចមគ្គផលការលះបង់ព្យាយាមរបស់ព្រះអង្គដើម្បីបានសម្មាសម្ពោធិញ្ញាណនេះគឺមានកម្រិតខ្ពង់ខ្ពស់ឧត្តមក្រៃលែងដែលគ្មានបុគ្គលណាធ្វើបានដូច្នេះព្រះអង្គទ្រង់សម្ដែងធម៌អ្វីធម៌របស់ព្រះអង្គពិតប្រាកដមិនមានខុសដូចជាលទ្ធិដតីទេហើយមិនមានព្រាលឬក៏សាលដោយលទ្ធិដតីទេគឺព្រះអង្គសម្ដែងថាអ្វីជាហេតុនាំឲ្យទុក្ខគឺប្រកបជាហេតុនាំឲ្យទុក្ខមែនអ្វីដែលហេតុនាំឲ្យមានសេចក្តីសុខគឺពិតជាហេតុនាំមានសេចក្តីសុខមែនបំពេញហេតុណាត្រូវបានផលរបស់ហេតុនោះបានន័យថាបើសាងកម្មណាសកម្មអំពើទាំងវើអំពើណាដែលយើងធ្វើអំពើមិនល្អត្រឹមត្រូវទុច្ចរិតដែលមនុស្សលោកគេមិននិយមដែលគេមិនរាប់អានដែលគេមិនសរសើរការប្រព្រឹត្តធម៌ថោកទាបនោះធ្វើឲ្យយើងក៏ថោកទាបដែរព្រោះបំពេញហេតុដែលនាំឲ្យថោកទាបដូចជាទៅលួចប្លន់កាប់សម្លាប់គេឈ្មោះថាចោរឈ្មោះថាមនុស្សមិនល្អដោយសារតែយើងបំពេញហេតុឬក៏អំពើទាំងវើដែលយើងធ្វើនោះដែលនាំឲ្យប្រព្រឹត្តខ្លួននៅក្នុងធម៌ជាអកុសលដែលជាធម៌មិនល្អដែលនាំឲ្យមានទុក្ខទោសដែលគេស្អប់ខ្ពើមនៅក្នុងសង្គមការប្រព្រឹត្តមិនល្អត្រឹមត្រូវផឹកសុរាញុះញង់បំបាក់បំបែកជាដើមធ្វើឲ្យបាត់បង់ពេលវេលាមិនប្រឹងប្រែងក្នុងការរកទទួលទានមិនប្រឹងប្រែងក្នុងការសិក្សារៀនសូត្រមិនប្រឹងប្រែងក្នុងការសិក្សាប្រធមអប់រំចិត្តទេនោះបណ្ដោយពេលវេលាឲ្យប្រព្រឹត្តទៅហើយប្រព្រឹត្តខ្លួននៅក្នុងអំពើជាអកុសលធម៌តែងតែឲ្យផលក្នុងបច្ចុប្បន្នជាតិនេះឯងមិនចាំបាច់ទៅអនាគតទេព្រះអង្គទ្រង់សម្ដែងថាសាងហេតុណាទទួលផលនៃហេតុនោះចឹងគឺថាកម្មផលនេះគឺតែងទំនាក់ទំនងឲ្យតាំងពីបច្ចុប្បន្ននេះទៅបើយើងទៅលួចគេក៏ឈ្មោះថាជាអ្នកមានទោសពីបច្ចុប្បន្ននេះទៅមិនបាច់ជាតិមុខទេចឹងព្រះអង្គទ្រង់សម្ដែងច្បាស់លាស់ណាស់ដែលធ្វើឲ្យយើងទាំងអស់គ្នាការសិក្សាបត្រៃបិដកដែលព្រះអង្គទ្រង់សម្ដែងពន្យល់អចេលកស្សបៈក៏ធ្វើឲ្យយើងបានយល់ដែរដែលព្រះអង្គទ្រង់សម្ដែងថាមិនគួរសេពនៅធម៌អកុសលទេគួរតែសេពនៅធម៌ជាកុសលជាចំណែកដែលល្អប្រសើរជាធម៌ខ្ពង់ខ្ពស់ដែលប្រព្រឹត្តទៅដើម្បីមានសេចក្តីសុខពីបច្ចុប្បន្នប្រលោកនិងព្រះនិព្វានផងដែរការដែលព្រះអង្គទ្រង់សម្ដែងតែងសម្ដែងបញ្យល់ឲ្យអចេលកស្សបៈបានយល់ឲ្យលះបង់នៅមាយាទមិនល្អការប្រព្រឹត្តមិនល្អដូចជាចុះតាមទឹកឬក៏ដេកលើបន្លាឬក៏ដេកលើក្តារបន្ទះឬក៏ដេកនៅលើដីឬក៏ដេកផ្អៀងតែម្ខាងឬក៏ប្រឡាក់សរីរៈនឹងប្រឡាក់ដោយធូលីជាដើមហើយនៅកណ្ដាលវាលបរិភោគលិតដៃលិតអីអញ្ចឹងគេថាជួនកាលបរិភោគអាចគួរក៏មានគេថាកិច្ចបត់ប្រតិបត្តិនេះមិនគួរឡើយព្រះអង្គទ្រង់សម្ដែង
ថាបើសិនជាប្រព្រឹត្តរបៀបនេះនឹងឲ្យឆ្ងាយចាកនៅសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទាមិនអាចនឹងរួចផុតចាកទុកបានពិសេសព្រះអង្គទ្រង់សម្ដែងថាអចលកសបៈនោះឈ្មោះថាឆ្ងាយចាកសាមញ្ញគុណផងឆ្ងាយចាកព្រហ្មញ្ញគុណផងដោយពិតហើយបើភិក្ខុណាចម្រើននៅមេត្តាចិត្តមិនមានពីមិនមានព្យាបាទហើយធ្វើឲ្យជាច្បាស់ដោយខ្លួនឯងនៅក្នុងអត្តភាពនេះបានដល់នៅចេតវិមុតនិងបញ្ញាវិមុតមិនមានអាសវៈប្រអអាសវៈទាំងឡាយហើយអ្នកដែលអស់អាសវៈយ៉ាងនេះព្រះអង្គទ្រង់សម្ដែងថាមនិកសបៈភិក្ខុនេះតថាគតហៅថាសាមណៈក៏បានព្រាហ្មណ៍ក៏បានដូច្នេះសាមណៈឬក៏ព្រាហ្មណ៍ជាអ្នកបួសនេះគឺថាអ្នកបួសនេះគឺបួសដើម្បីអប់រំចិត្តលះកិលេសតណ្ហាឧបាទានលះនៅអំពើអាក្រក់ទុច្ចរិតផ្សេងសាងតែអំពើល្អដែលមនុស្សលោកស្រឡាញ់រាប់អានចង់ជួបតែមនុស្សដែលមានអំពើល្អមានចិត្តល្អមានអធ្យាស្រ័យល្អហើយមានចិត្តសន្តោសអនុគ្រោះចម្រើននៅមេត្តាចិត្តដោយមិនមានពីមិនមានព្យាបាទនឹងគ្នាអ្នកណាក៏ស្រឡាញ់មនុស្សយ៉ាងនេះដែរដូច្នេះយើងក៏ត្រូវតែកសាងខ្លួនយើងឲ្យបានល្អដូចគ្នាដូច្នេះព្រះអង្គទ្រង់សម្ដែងថាកាលបើប្រព្រឹត្តមិនបានត្រឹមត្រូវនៅក្នុងអរិយមគ្គអង្គ8ទេនោះចាផ្លូវដែលត្រូវធ្វើដំណើរដើម្បីបានសេចក្តីសុខពីបច្ចុប្បន្នសុខប្រលោដល់សុខព្រះនិព្វានគឺអរិយមគ្គអង្គ8នេះឯងដែលយើងទាំងអស់គ្នាតែងចង់បាននៅក្នុងមនុស្សឲ្យមានសម្បត្តិមនុស្សចាហើយបើចង់ទៅទេវលោកសម្បត្តិទេវលោកហើយបើអ្នកដែលប្រាថ្នាទៅព្រះនិព្វានគឺសម្បត្តិព្រះនិព្វានចឹងអាចប្រព្រឹត្តទៅបានទាំងអស់គ្នាទៀតគ្មានអ្នកណាមួយថាមិនអាចទៅបានទេឲ្យតែព្យាយាមធ្វើដោយព្រះអង្គសម្ដែងថាព្រហ្មញ្ញគុណហើយនិងសាមញ្ញគុណនេះទោះបីជាលំបាកថាធ្វើបានដោយកម្រក៏ពិតមែនប៉ុន្តែបើសិនជាយើងព្យាយាមធ្វើគឺថានឹងអាចសម្រេចបានមិនថាកហបតីមិនថាបុត្រកហបតីយ៉ាងហោចទៅសំបីតែទាស័យក៏អាចធ្វើនៅសាមញ្ញគុណនិងព្រហ្មញ្ញគុណនេះបានដែរព្រោះតែឲ្យតែប្រតិបត្តិគឺអាចទទួលបានអញ្ចឹងខ្ញុំប្រកាសណាសូមទូលសួរព្រះគុណម្ចាស់ដើម្បីព្រះអង្គជួយបំភ្លឺដល់ពុទ្ធបរិស័ទឲ្យបានយល់នៅក្នុងពាក្យថាសាមញ្ញគុណឬព្រហ្មញ្ញគុណនេះដែលធ្វើបានដោយកម្រហ្នឹងគឺកម្រលុះត្រាណាតែមិនប្រព្រឹត្តមិនប្រតិបត្តិដោយប្រព្រឹត្តទៅតាមលទ្ធិផ្សេងដូចជាលទ្ធិរបស់អចលកសបៈនេះជាដើមគឺมันអាចប្រព្រឹត្តបាននៅសាមញ្ញគុណនិងព្រហ្មញ្ញគុណនេះទេគឺថាมันអាចប្រព្រឹត្តបានទេប៉ុន្តែបើលះបង់ការយល់ខុសការប្រតិបត្តិខុសនេះបែរមកប្រព្រឹត្តដោយចម្រើននៅមេត្តាចិត្តមិនមានពីវិរិយចាតែប្រព្រឹត្តនៅក្នុងសិលសម្បទាប្រព្រឹត្តនៅក្នុងចិត្តសម្បទាបញ្ញាសម្បទាចាគឺថាបានន័យថាបរិបូរដោយសិលបរិបូរដោយសមាធិបរិបូរដោយបញ្ញាគឺពិតជាធ្វើឲ្យជាច្បាស់មិនឆ្ងាយចាកសាមញ្ញគុណផងនិងព្រហ្មញ្ញគុណផងទេអញ្ចឹងសូមព្រះអង្គជួយបញ្យល់ថាតើសាមញ្ញគុណឬក៏ព្រហ្មញ្ញគុណនេះមានន័យយ៉ាងម៉េចដែរដើម្បីឲ្យពុទ្ធបរិស័ទលោកបានយល់កាន់តែច្បាស់ព្រោះនៅក្នុងសាមញ្ញផលសូត្រព្រះអង្គទ្រង់សម្ដែងពីកិច្ចប្រតិបត្តិរបស់សាមណៈផលរបស់សាមណៈបដិបត្តិឲ្យទៅប្រតិបត្តិគឺពិតជាបានមិនថាសាមណៈមិនថាក្រហោះទេឲ្យទៅប្រឹងប្រែងប្រតិបត្តិនៅក្នុងសិលសមាធិបញ្ញាគឺតែងតែធ្វើឲ្យជាច្បាស់ដោយខ្លួនឯងហើយទទួលផលដែលព្រះអង្គសម្ដែងថាធម៌ឲ្យផលមិនរងចាំកាលការប្រតិបត្តិទៅហើយតែងតែបានសម្រេចនៅចេតវិមុតឬក៏បញ្ញាវិមុតដោយសារការព្យាយាមបំពេញទៅតាមអរិយមគ្គអង្គ8អញ្ចឹងនៅទីនេះព្រះអង្គទ្រង់សម្ដែងថាការបើមានចិត្តសិលសម្បទាហើយចិត្តសម្បទានិងបញ្ញាសម្បទាហើយនឹងធ្វើឲ្យជាច្បាស់ឈ្មោះថាអ្នកនោះមិនឆ្ងាយចាកសាមញ្ញគុណផងមិនឆ្ងាយចាកព្រហ្មញ្ញគុណទេប៉ុន្តែបើសិនណាជាប្រតិបត្តិមិនបានទៅតាមសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទាទេនោះនឹងมันអាចធ្វើឲ្យជាច្បាស់មិនឈ្មោះបានន័យថាជាអ្នកឆ្ងាយចាកសាមញ្ញគុណផងឆ្ងាយចាកព្រហ្មញ្ញគុណផងចឹងសូមគុណចាស់មេត្តាជួយបំភ្លឺដោយអនុគ្រោះសូមអនុមោទនានមស្ការចំពោះព្រះដ៏មានព្រះភិក្ខអរហន្តសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងនិងព្រះធម៌ដែលប្រសូតចេញអំពីព្រះអស់ទឹកថ្លៃនៃព្រះវិចិត្រមេបរមសាស្តាបំណងដើម្បីស្រង់សត្វទៅកាន់ព្រះនិព្វានចេញចាកអំពីជាតិជ្រាបជាតិហិនិងមរណៈសូមនមស្ការចំពោះព្រះសង្ឃដែលជាសាវកត្រូវត្រង់នៅសម្ពុតពណ៌លឿងជាទង់ជ័យនៃព្រះអរហន្តជាការបញ្ជាក់ប្រាប់ថាព្រះសាសនារបស់ព្រះអង្គនឹងបានស្ថិតនៅតាំងនៅអស់កលយូរបាន
ก็อาศัยเมียนประสังจีเนตรตรงในประทูนะไอ้ก็สมจำรันโปดาลปดบริษัทกรุบตึกตีต่างออกกลายกาบัดมกมริยะให้ปีเสก็สมจำรันโปดาลมหาบาสิกาออกงานยบุญธาเตยง่ายเตยนักคลังยังเก๋คือมหาบาสิกาแต่ก็มันดังท่ากานอมเมเกียเนติสวายโยปุศาสนาสับสายเตอกรุบตีกลายเตยนั้นเคยท่าเมนพอลจรานพิเศษเตยคือสำหรับยุวชนได้ในเขมรมันตอนดังให้บรรทายบรรโจจมวยนี้นังโทปฏิบัติรอในขนมพระพุทธศาสนาปัจเมนเดชาพระพุทธศาสนาเนี่ยมาสดับนังสมบูรณ์แต่ตายเย่ปันแต่ก็กงเมียนพลอดคลาใจเมาจมวยจึงก็ปานสดับดังนี้ก็อาศัยสัตย์ได้ประดามล้างโดยมหาบาสิกาญบุญธาพุทธบริษัทศึกษาในขนมวิเกียปฏิบัติพระพุทธศาสนาได้พระสัมมาสัมพุทธพระองค์ตรงตรัสสำแดงขนมบ่มน้องเอาบริษัทบ่พระองค์เตียงเนะได้เหมือนตอนเมนสัมมาตเทเตียงเนะได้เมนสัมมาตเทได้สินซ้อมมาเปียเตตะให้นึงเอาบานพลือจะบาเตอปีโปรปองเมียนเบียเตะมวยดอกพิเศษคือปองนำสัตว์แต่การเปลี่ยนเปลี่ยนโดยไปแต่เลิกกรรมให้หนึ่งพอในกรรมก็นะพอในกรรมนั้นคือเจียกันเจาะชลอสัตว์โลกคลุนไอกรุบนี่จังดังถ่าคลูนดังหล่อหรืออกระยกกันเจาะกรรมนั้นแต่ชลอtớiเคยnha anh nơi khăn nơi mình toàn miền sam ma tịch thế nơi là nguồn nơi miền nơi cam mà vì tạ cả tri ri tới nơi khăn cam miền chia ba tè vì tạ cả tri ri tới nơi khăn rương chia ba cho chặt tới tới nơi khăn rương cùng cuốn biệt biên cho chặt này anh nâng dân trời đăng thầy dương nơi miền mà ca mình toàn trôi chơi nâng nơi khăn bậc Phậtศาสนาai từ lừa vá từ bó presama samput ai đầm nơ từ can prenipian mình men đầm nơ mới cha từ thể lai chia đầm nơ này samma từ thể đây chia đây giờ mẹประกอบด้วยองค์ 8 ประการอะไรแม่ประกอบด้วยองค์ 8 ประการนั้นคือเจียการอาศัยในโทมวยติดจีเพลออมจีเพลออมให้ก็แตะต้งในขนมเรื่องโยนิสาวมเนสิการะไอการได้แต่การเปลี่ยนเปลี่ยนคือจีเพลมวยได้ตระอาศัยเพลข้างมนหนึ่งยังโจต่อดอกเปลี่ยนเปลี่ยนโดยอาศัยทั่วผมใบเดียนอพระสัมมาสัมพุทธพระองค์ตรงสมได้ตกในขนมกัมปีอังกุตระนิกายอัฏฐกะนิบาตประมวลเลือดอยมโนรัตปรณีก็เป็นยัวในประโทษพุทธศาสนาพระสัมมาสัมพุทธพระองค์สมได้มาหนึ่งก็ตีมวยนั่นคือถ้าโทษแต่น้อมไอ้สัตว์โลกเกี่ยกัดจัดทวีในประเด็นเปลี่ยนนั่นคืออาศัยสัตย์เทียสัตย์เทียนั่นจะโทษตีมวยแต่ยังสัตว์เอาโจแต่กันเพลย์จัดในประเด็นเปลี่ยนจังหยัดยมรอทั้งไงเมียนสัตย์เทียให้ไหนป่ะนะเมียนให้ไหนเมียนไอ้สัตย์เทียนั่นเมียนเจแต่เมียนเด่นเนาะเมียนเจแต่เมียนไอ้anh sẽ thấy còn ba bạn nó sẽ đạp thôn kia bạn đang sẽ đạp vô mà đang lột tê vì ấy chơi từ nơi đâu anh đang toàn sẽ thấy chăm đấy đó không bằng sẽ đạp rơi trăm cô thua môi hay giật tới sặc sạo trăm
មិនតន់យល់កន្លែងណាសួរញោមមហាឧបាសិកាសួរកណាប់គុណចាស់ដែលសម្ដែងធម៌រៀងរាល់សប្តាហ៍ហ្នឹងណាអញ្ចឹងសទ្ធាហ្នឹងអញ្ចឹងហើយទី2គឺសិលណាទី2ហ្នឹងគឺបានដោះសិលណាដែលយើងត្រូវជឿទៅលើការប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តអញ្ចឹងញាតិញោមមានសិលហើយនៅប៉ុណ្ណាមានសិលគ្រប់គ្នាហ្នឹងដើម្បីឆ្ពោះផ្លូវទៅកាន់ព្រះនិព្វានព្រោះញាតិញោមហ្នឹងអញ្ជើញមកទីនេះហ្នឹងក៏សុទ្ធសឹងតែជាអ្នកចោះឈ្មោះជាបេក្ខជនព្រះនិព្វានមែនទេប៉ុណ្ណានឹងចោះឈ្មោះជាបេក្ខជនព្រះនិព្វានណាហើយទី3ពហុសច្ចៈត្រូវចេះដឹងទេណោះមិនល្ងងទេផ្លូវទៅព្រះនិព្វានណាផ្លូវចេញចាកពីចាស់ឈឺស្លាប់ហ្នឹងមិនមែនផ្លូវល្ងងទេគឺផ្លូវអ្នកចេះអ្នកដឹងពហុសច្ចៈហ្នឹងខំប្រឹងស្ដាប់រឿយគឺណាប្រឹងស្ដាប់រឿយដើម្បីចូលទៅកាន់ផ្លូវដ៏ល្អហើយទី4គឺសំងំនៅក្នុងផ្ទះស្ងាត់ណារឿងសេចក្តីស្ងប់ស្ងាត់ត្រូវអាស្រ័យទីកន្លែងយើងដែលនៅក្នុងការចម្រើននៅសេចក្តីស្ងប់នឹងត្រូវអាស្រ័យទីកន្លែងស្ងាត់បើយើងអ្នកធម៌អ្នកសិក្សានៅក្នុងព្រះធម៌ក៏ត្រូវមើលទីកន្លែងនៅឲ្យសមរម្យនៅច្រឡោកច្រឡំជាមួយកូនចៅព្រលឹមឡើងទូរទស្សន៍ព្រឹកឡើង CD ចម្រៀងធុញណាពិបាកមែនតែនរោសិលលែងឃើញរោសទ្ធាលែងឃើញជ្រុះអស់ដោយសារតែនៅលោកឡំជាមួយកូនជាមួយចៅដែលមិនទាន់មានធម៌ណាអញ្ចឹងត្រូវស្វែងរកទីណាដែលស្ងប់ស្ងាត់ល្អនៅផ្ទះអីផ្ទះថ្មជាន់លើអីចឹងទៅកុំនៅជាន់ក្រោមទុកឲ្យកទូចហ្នឹងទៅមើលទូទស្សន៍ណាអីចឹងក៏ញាតិញោមជ្រុលណាសិក្សាឲ្យយល់ណានៅក្នុងរឿងធម៌ដែលនាំឲ្យខិតចិត្តព្រះនិព្វានព្រោះព្រះនិព្វាននេះជាផ្ដើមដោយធម៌ស្ងប់ហ្នឹងជាដំបូងណាទើបអាចទៅបានណាហើយទី5នោះគឺមានសេចក្តីព្យាយាមធម៌ព្រះនិព្វាននេះមិនមែនសម្រាប់អ្នកខ្ជិលទេព្យាយាមក្នុងទីនេះមិនមែនប្រឹងទៅរកប្រាក់អីណាព្យាយាមនៅក្នុងទីនេះគឺព្យាយាមនៅក្នុងការរក្សានៅសេចក្តីល្អដែលមានមកហើយនឹងព្យាយាមឲ្យនៅរហូតតទៅទៀតដូចជាយើងកាលមុនមិនតាន់មានសិលមែនទេញាតិញោមកាលមុនមានសិលហើយនៅតែឥឡូវយើងមានសិលហើយយើងសំគួរទេដែលយើងធ្វើឲ្យសិលរបស់យើងដែលមានហើយនេះដាច់ទៅវិញអត់ទេត្រូវតែកាន់ឲ្យបានជាប់ល្អអាហ្នឹងព្យាយាមរក្សាឲ្យបានល្អហើយព្យាយាមមួយទៀតគឺព្យាយាមប្រព្រឹត្តនៅធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដូចជានៅក្នុងការឲ្យទានលះបង់នៅទេយ្យវត្ថុសពគ្រប់បំពេញតួនាទីជាមេត្តាបិតាអានឹងធម៌រយៈទេណាមិនមែនតន់ចូលដល់សំណួររបស់ញោមមហាបាសិកាដែលបានសាកសួរនៅឡើយហើយទី6ហ្នឹងគឺថាធម៌ដែលនាំឲ្យទៅខិតចិត្តព្រះនិព្វានហ្នឹងគឺសតិញាតិញោមត្រូវមានសតិណាប៉ុណ្ណារឿងសតិហ្នឹងសំខាន់ណាស់អ្នកធ្វើបាបទាំងពួងសុទ្ធតែអ្នកអត់សតិទេតើញាតិញោមចាណាមើលនៅអង្គុយក្នុងទីនេះនឹងអង្គុយទាំងអត់សតិនឹងគេហៅថាមនុស្សមិនគ្រប់ទេណោះអញ្ចឹងសតិនឹងសំខាន់ណាស់បុគ្គលសតិនឹងមាននៅក្នុងបុគ្គលណាបុគ្គលនោះនិយាយមកគួរឲ្យចាប់អារម្មណ៍ធ្វើអំពើកម្មតាមផ្លូវកាយក៏ល្អវាចាក៏ល្អនិយាយពាក្យនឹងចូលនៅក្នុងក្របខ័ណ្ឌនៃអាវាតរបស់ព្រះសម្មាសម្ពុទ្ធណាហើយទី7ចុងក្រោយគេនោះគឺបញ្ញាតែម្ដងណាបញ្ញានឹងសំខាន់ណាស់ដែលជាតួនៃធម៌នាំសត្វលោកទៅកាន់ទ្វារនៃព្រះនិព្វានទៀតណោះណាអញ្ចឹងធម៌ទាំង7សរុបមកទី1សទ្ធាណាត្រូវមានការជឿច្បាស់លាស់
bà mình chưa mình tròn coi mà ngay rồi nghe tết nó mình ai từ rồi chứ nơi sầm ran tia có sôi chiêng ta không prăng coi đâu sợ thế năng á năng miền Hà Ba Sa Ca chiaปฐมเทียนดักน้อมញាតិញោមពុទ្ធបរិស័ទប្រតិបត្តិធម៌សពផ្សាយហ្នឹងណាញោមខំប្រឹងអង្គុយឲ្យសាមានសទ្ធាអញ្ចឹងបានសទ្ធានឹងលើកតាំងទៅពីដំបូងនៃនីតិស្វែងយល់ពុទ្ធសាសនាដំបូងមកម្លេះណោះណាហើយទី2សិលធម៌ដែលនាំឲ្យបានចិត្តទ្វេនៃព្រះនិព្វានទី3គឺពហុសច្ចៈត្រូវចេះដឹងហើយទី4ត្រូវសំងំនៅក្នុងផ្ទះស្ងាត់ទី5គឺមានសេចក្តីជាយាមទី6គឺមានសតិទី7គឺមានបញ្ញានឹងឯងញាតិញោមពុទ្ធបរិស័ទដែលត្រូវសិក្សាឲ្យដឹងទ្វេនៃព្រះនិព្វានហើយចង់អញ្ជើញទៅក៏អញ្ជើញទៅមិនអញ្ជើញទេអាត្មាអត់បខំទេណាឥឡូវចូលមកដល់រឿងសាមញ្ញគុណនិងព្រហ្មញ្ញគុណព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតបជាមួយពុទ្ធបរិស័ទគ្រប់កន្លែងទាំងអស់គឺក្នុងប្រតិករុណាហើយប្រតិករុណារបស់ព្រះអង្គប្រព្រឹត្តទៅដោយគុណគឺមិនមែនប្រព្រឹត្តទៅដោយការមិនអើពើឬក៏លេងធម្មតាអត់ទេប្រកបទៅដោយគុណមានករុណាគុណចូលនៅក្នុងព្រះតម្រាស់មួយដែលព្រះអង្គត្រាស់ទៅកាន់ពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានចូលគាល់ព្រះអង្គក្តីដែលបានជួបព្រះអង្គនៅទីណាមួយក្តីដែលព្រះអង្គយាងទៅប្រោសក្តីអ្នកញោមស្ដាប់ឲ្យតន់ណាប៉ុណ្ណាណានឹងជាទេសនារបស់ព្រះអង្គនឹងមានដល់តែ3ណោះជាអាណាទេសនាគឺព្រះអង្គសម្ដែងទៅតាមអាជ្ញាណាភិក្ខុណាហ៊ានឆាន់បាយងាចបាបណានឹងព្រះអង្គដាក់កម្រិតអញ្ចឹងណានឹងហើយជាវោហារទេសនាបានដល់ប្រសូតគឺព្រះអង្គសម្ដែងជាវោហាញ៉ាំងពុទ្ធបរិស័ទឲ្យជ្រះថ្លាជាដំបូងដូចខ្ញុំហាបាសិកាលើកឡើងអំពីរឿងនៃរឿងប្រសូតបន្ទាប់ពីវិនិច្ឆ័យអបរាភវសូត12មកចូលដល់ព្រះសតន្តបិដកហ្នឹងគឺជាវោហារទេសនាជាវោហាសន្មតជាខ្លឹមសារសម្រាប់ពុទ្ធបរិស័ទហ្នឹងមានសទ្ធាហើយទី3បរមត្តទេសនាគឺការទេសនាចូលទៅដល់ផ្លូវបរមត្តធម៌ណាមានជំរឿជ្រៅសម្ដែងឡើងគឺចូលដល់ធម្មជាតិចិត្តចេតសិករូបនិព្វានប្រតិដើម្បីញ៉ាំងសត្វលោកឲ្យយល់ច្បាស់ពីធម៌ដ៏មានជំរឿក្នុងជីវិតដែលអាចកំបាំងដល់ក្រៃលែងណាអញ្ចឹងយ៉ាងណាគុណនៅក្នុងសាមញ្ញគុណក្តីព្រហ្មញ្ញគុណក្តីគឺប្រកបដោយព្រះតម្រាស់របស់ព្រះដ៏មានប្រភេទដ៏មានខ្លឹមសារនៃពុស្ដាក៏មានបញ្ជាក់ច្រើននៅក្នុងគម្ពីរដីកាផ្សេងប៉ុន្តែនៅក្នុងពេលនេះគ្រាន់តែចូលរួមនៅក្នុងរឿងសាមញ្ញគុណនឹងសាមញ្ញៈហើយនឹងគុណៈគឺគុណធម្មតាណាសាមញ្ញហ្នឹងគឺថាសាមញ្ញគុណធម្មតាឯព្រហ្មញ្ញគុណហ្នឹងគឺជាគុណដ៏ប្រសើរក្រៃលែងណាអញ្ចឹងពីរហ្នឹងញាតិញោមពុទ្ធបរិស័ទសិក្សាទៅតាមបត្រៃបិដកទៅនៅក្នុងសេចក្តីនេះសាមញ្ញគុណហ្នឹងសំដៅយកគុណធម្មតានៅក្នុងថ្នាក់ទាបដែលអាចធ្វើឲ្យពុទ្ធបរិស័ទនឹងយល់បណ្ដាលហើយព្រហ្មញ្ញគុណនេះជាគុណដ៏ប្រសើរអាស្រ័យសាមញ្ញគុណនឹងជាដើមចូលទៅលំដាប់តគ្នារហូតដល់ព្រហ្មញ្ញគុណហ្នឹងជាគុណដ៏ប្រសើរជាគុណដ៏វិសេសប្រទៅដើម្បីជាគ្រឿងដុតកម្ដៅនៅកិលេសលាងជំរះនៅបាបបណ្ដាលក្នុងចិត្តសន្តានហ្នឹងណាហើយប៉ុណ្ណឹងខ្ញុំកណាអាត្មាអត់ដឹងថាម៉េចទៀតទេខ្វះខាតយ៉ាងណាទុកឲ្យញោមមហាបាសិកានិងលោកម្ចាស់ជុំសរោទៀតយ៉ាងម៉េចយ៉ាងម៉ាឲ្យតែបានមកចូលមកដល់ជួប
nhiệt nhôm bột bò để sạt nực lực đáy tập màu tật nâng ấy tật khơi và bàn màu tiết thời từ vinh pro sẽ là và còn từ mà hào chia lại nữa nước kia và có người bàn màu chụp nhiệt nhôm họ tập lo ngay na hơi bàn và có bàn chụp một nhiệt nhôm thì sẽ cứ mà hào basika và bàn anukro môn lục cha miền nào cá môn màu chẳng ngày nào từ nếp màu á phùm muốn tục ấy và muốn ọt màu đại chẳng á hay có rì một bên của sao cục giang lại bàn từ sạch xa nơi nó có sập đây thôi chỉ phía xa Khmer nơi bờ tây kề nông tiếp sai tam việt trụ âm và cái việt trụ nắng cái niệm môn ao sập đây thua sai từ tam lô thì là các âm bỏ chiết nơi sọc kề nắng hay sầm rạp bông bồn Khmer dướng đến nơi sọc kề chẳng việc bàn đây cô sẽ hạ ca cho môi nhôm hà và ca nhật mình thái làm vậy xong mà tệ khla hai đường nâng chui khné nhóm pro nhóm có đặt nóm mía kia Phật sát na nơi sọc Khmer dựng bàn lọ nè mà có miền ca sắc xa đến số tam còi bên đây giờ bọt bị sao hay xong đây bàn tay đập ram này ti tê professor Khmer dưỡng miền đập tì màu còi bị nâng vượt trụ chiết kê âm buồn rồi đập tầm bay kilo hơn nâng cứ pizza phù mía pizza ông lê pizza tiết tràn na lăng ca India tràn pizza na chịu nâng trong bên Khmer pi màu đài và nhóm công sản khâm bạc lư từ sau kê đấy nè cuộc sống Khmer giống bên thô lục rùa kẹ hay không prang sạp ở chỗ tới một bọn của sao thằng o chun nhóm bột bò san cả nạp con cha vì sao nhóm mà ba ska đã bàn tới kênh bạch chạy bạch chạy bốn sầm rạp tới sắc xa khla nông kề môn đằng con cây lê nha không prang riêng là khơi nhận nhóm không prang ốp thăm sắc xa nứng có đôi chỉ sợ bay chơi miền thực chất prang chẳng hạn á nhận nhóm mình lời tổng càng thế có việc đôi chỉ cho họ thôi cày tích đây thôn chụp po đây và nhận nhóm chơi từ con cha không prang riêng chứ rồi miền thực chất tích tuổi chẳng hạn chơi tới ngày na ngày nông á phần men son già là hồ tên á ngày ná ngày nông tới tam bon chẳng có xong một bon tầng o đại xong đại thua cái đấy sắc xa thua cái đấy nè chủ nhận nhóm bút bò san tầng o khni cả nạp con cha cơ rục ông nâng bột bò san con cha đại ban đạp lư nơi sầm lên về thua nọ cà phê ni từ tamวิชุกปงกงคุยสดับอย่างนะก็สมตรีอเจริญทลาอนโมตเนียบนในขยมกนาธรรมเพียบบานบ่มปิ้งโดยสิริเจริญทลากันลองมาหนึ่งต่อเตยนะสมอนุโมตเนียสมอปกุลสมตรีอปเนสจังเลยขนมจังกระสายสมจูนกำราบโดยต่อเตยออกรูปสัตว์แต่งลายเอ้ยได้การหมอกหายมันเตียงตอดรอรูปเรียงกายเคลื่อนกำหนดตามดอยสนมดสังขาราตัวจังเวทนีก็มันเตียงดังเอาไว้ใต้ละเอียงรอเวลีตามดอยอารมณ์หมกปะเปียสกปลายคลายเชียตุกปิ่งบางรีไอสัญญากาจำนำสมกอลมันจำพลอตตีทามใต้ละเอียงมันละอักนองสันดามจูนกาลก็สมามทาตัวขบตัวใบสองคากาตะแตงก็เคยจะแสดงถึงใส่โปรจูนกาตะแตงขนมเพลย์คบจะให้อ้อยมนุษย์คลายจะสับสมใบวิญญาณสิกได้ดังมันได้ในนึ่งแตงวิบัติวิญญาณตัวตามธรรมดาจับจูปรองประหยัดขนมสังขาเอาในหนึ่งรูปในเกยือได้บานการลางจังใส่โปรมันเมียนเคลมซาโซนจังออมันเจรบในกลุ่นลอยรีไอตรจีหนึ่งสำเลงใส่ปลอกจักเมงปรับไอหอยมันเมนคลุนเตนาเนี่ยเอ่ยโจดังไอหอยกลมกัดตุกจรมหนึ่งคลันจะกูขณีอารมณ์ปะเปียกัดสมัยสมกมันเมนคลุนลอยมันเมียนศพบักกึดตึงมุกตุกเมียนสบายรีไออ่อนดาดกูหนึ่งรัวมันเมนรบคลุนสอลอยจูกึดดอกจัดตุกไอหอยกลมทวยต่อตายเตยแต่คอมไอกายจะกูนังสัมพอ
លោកអ្នកសប្បុរសកុំច្រឡំថាកាយនៃខ្លួនយើងហើយពិរមកាយនេះប្រជុំទុកឥតស្បើយសំបីតែចិត្តនិងចេតសិកនោះក៏គំនឹកថាខ្លួនឡើយមិនមែនខ្លួនទេណាអ្នកអើយចូលដឹងឲ្យហើយក្នុងសង្ខាររីអស់រូបកាយសត្វក្នុងលោកសុទ្ធសឹងស្មោកគ្រោកហួសពេកខ្នាតផ្ទុកពេញទៅដោយគ្រឿងមិនស្អាតមិនគួរសង្វាតនឹងរូបកាយបើគិតឃើញហើយគួរកុំស្អប់គួរគិតត្រឡប់ជានឿយណាយគួរកុំស្រឡាញ់រូបទាំងឡាយព្រោះកាយនេះដូចអង្កត់អស់ក្នុងផ្ទៃផ្ទុកពេញដោយលាមកមិនគួរដេកលក់ក្នុងការខុសបើចិត្តមិនទល់គួរខំដោះខំខាត់ឲ្យអស់អវិជ្ជារូបនេះមានស្បែកស្រោបពីក្រៅជាទីលំនៅរោគនានាសក់រោមក្រចាក់ក្រចកថ្មិញធម្មាមង្សាពីនីតិស្វែងយល់ពុទ្ធសាសនាដើម្បីចូលរួមឆ្លើយនៅសំណួរខ្ញុំអបាសកានេះបានចោទសួរមកនៅក្នុងនីតិស្វែងយល់ពុទ្ធសាសនានេះហើយគុណចាស់ក៏បានរួមចំណែកចូលខ្លះហើយនៅក្នុងសាមញ្ញគុណនិងព្រហ្មញ្ញគុណណាដូចជាគុណចាស់បានធ្វើការរៀបរាប់មកមិញបើយើងគិតអំពីស័ព្ទវាសាមញ្ញប្រែធម្មតាប្រែទូទៅណាដល់ពេលគុណៈហ្នឹងប្រែថាធ្វើឲ្យចម្រើនធ្វើឲ្យកើនដូចយើងពីរម្ដងពីរវាកើនឡើងរហូតណាដូច្នេះហើយកាលបើបង្កើននៅបុណ្យនៅកុសលហ្នឹងពីធម្មតារហូតដល់ទៅថ្នាក់កណ្ដាលរហូតទៅដល់បានចំណុចខ្ពស់ទៀតហើយចំណុចមួយទៀតគឺព្រហ្មញ្ញគុណព្រហ្មញ្ញៈនឹងញាតិញោមគុំសង្កត់ថាជារឿងតាក់ទងដល់តែព្រហ្មញ្ញសាសនានឹងទេបើពាក្យនឹងជាភាសាបាលីប្រែថាចម្រើនប្រែថាប្រសើរប្រែថ្លៃថ្លាប្រែពងពោះប្រែថាល្អហ្នឹងគឺនៅក្នុងពុទ្ធសាសនាហ្នឹងគឺលោកបញ្ជាក់អញ្ចឹងហើយគុណហ្នឹងគឺការធ្វើឲ្យចម្រើនធ្វើឲ្យប្រសើរកាន់តែធ្វើបន្តទៅទៀតនៅបុណ្យនៅកុសលនោះក្នុងព្រហ្មញ្ញគុណក្តីក្នុងសាមញ្ញគុណក្តីក៏គឺការដែលបុគ្គលបានចម្រើននៅអរិយមគ្គទាំង8នោះឯងទើបធ្វើឲ្យបុគ្គលនោះបានទទួលនៅសាមញ្ញគុណក្តីទាំង5ព្រហ្មញ្ញគុណក្តីសម្រាប់អ្នកប្រតិបត្តិផ្ទាល់ខ្លួនព្រោះថាការប្រតិបត្តិនៅក្នុងអរិយមគ្គទាំង8ឲ្យឃើញច្បាស់នៅសាមញ្ញគុណនិងព្រហ្មញ្ញគុណនេះគ្មានបុគ្គលណាទៅបញ្ចូលទៅផ្លុំទៅដាក់យ៉ាងម៉េចឲ្យចូលទេបើបុគ្គលខ្លួនឯងដែលបានស្ដាប់បានសិក្សាបានរៀនសូត្រមកហើយមិនបានយកមកប្រតិបត្តិទៅតាមចំណេះទៅតាមការចេះដឹងនឹងទេព្រហ្មញ្ញគុណនឹងគឺមិនអាចហូរទៅចូលបុគ្គលណាដោយការបង្ខិតបង្ខំគំរាមកំហែងឬក៏ដោយមិនស្ម័គ្រចិត្តក្នុងការប្រតិបត្តិនឹងដែរដូច្នេះសាមញ្ញគុណនឹងបើនៅក្នុងបទបិដកអាត្មាគ្រាគិតតែលើកមកបញ្ជាក់ទេថាព្រះសម្មាសម្ពុទ្ធចង់សម្ដែងបញ្ជាក់ដល់អាចារ្យកស្សបៈនឹងថាបើសិនតែភិក្ខុនឹងបានចម្រើនមេត្តាចិត្តមិនមានព្យាបាទមានចិត្តផុតចាកអំពីទីទួលគឺកិលេសបានចម្រើននៅបញ្ញាវិមុតតិនិងចេតោវិមុតតិហើយពេលហ្នឹងចិត្តរបស់ភិក្ខុនោះចិត្តរបស់បុគ្គលនោះដែលបានចម្រើននៅអរិយមគ្គហើយនឹងប្រះចាកនៅអាសវៈឬក៏អាចនឹងប្រះចាកនៅអាសវៈក្នុងពេលទៅខាងមុខនឹងគឺបញ្ញាឋានៈសាមញ្ញគុណទាំងបញ្ញាឋានៈព្រហ្មញ្ញគុណនឹងកើតឡើងនៅដល់ភិក្ខុនោះនៅក្នុងអត្តភាពនេះមិនមែនជាអត្តភាពដតីបន្តទៅទៀតនឹងទេដូច្នេះខ្ញុំប្រកាសណាអាត្មាភាពរួមចំណែកប៉ុណ្ណេះបងមានខាលើសលោះអីក៏សូមអធិស្ឋានណាសូមអាត្មាភាពក៏សូមចូលរួមនៅក្នុងសេចក្តីនឹងដែរប៉ុន្តែក៏មិនបានច្បាស់លាស់នោះដែរបើពាក្យថាសាមញ្ញគុណហើយនឹងព្រហ្មញ្ញគុណនេះសិក្សាកន្លែងនេះទៅហើយបានញោមឧបាសិកាសួរបន្ថែមទៅអាត្មានឹកឃើញដល់
ប្រសូតមួយដែលយើងបានស្ដាប់អំពីខាងដើមមកដែលហៅថាសាមញ្ញផលសូត្រដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីផលនៃសមណបដិបត្តិដែលបានឃើញច្បាស់ក្នុងភ្នែកហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ក្នុងភ្នែកហ្នឹងវាយើងហៅថាសាមញ្ញផលគឺបានការបដិបត្តិដោយការចូលមកកាន់ភ្នោះបួសជាបព្វជិតអំពីសំណាក់នៃការគ្រប់គ្រងផ្ទះអ្នកខ្លះទៅក៏ជាទាស័ករបស់គេអ្នកខ្លះទៅក៏ជាអ្នកស្រែចម្ការជាកហបតីអ្នកខ្លះទៅក៏ជាបុត្ររបស់កហបតីដែលបានចេញមកសាងប្រភ្នោះអ្នកខ្លះទៅក៏បានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធហើយក៏មាននៅសទ្ធាជ្រះថ្លាចេញសាងប្រភ្នោះពេលដែលចេញសាងប្រភ្នោះហើយក៏បានខំសិក្សារៀនសូត្រទៅតាមដំបូន្មានទៅតាមក្បួនច្បាប់នៃព្រះពុទ្ធសាសនាជាអ្នកមានការសង្រួមនៅក្នុងសិលជាអ្នកមានការសង្រួមនៅឥន្ទ្រីជាអ្នកមាននៅសេចក្តីសន្តោសហើយក៏ជាអ្នកមាននៅសតិសម្បជញ្ញៈចិត្តរបស់បុគ្គលនឹងឯងក៏កាន់តែបរិបូរណ៍ទៅដោយគុណធម៌ខ្ពស់ទៅរហូតដល់ជាសភាពដែលជាចិត្តទន់ហើយក៏បានមាននៅកាយចម្រើនសមាធិចិត្តនឹងឲ្យខ្ពស់ឡើងក៏បាននៅរូបឈាន4ឬក៏អរូបឈាន4រហូតក៏បាននៅវិបស្សនាវិជ្ជាហើយបាននៅវិជ្ជានឹងខ្ពស់តទៅទៀតរហូតទៅដល់អាសវខយវិជ្ជាជាទីបំផុតហើយក៏បានដឹងថាជាតិរបស់អាត្មាអញនឹងអស់ហើយកិច្ចដតីដែលក្រៅអំពីសោលសកិច្ចទាំង16ដើម្បីធ្វើឲ្យជាក់ច្បាស់នៅការអស់ទៅនៃកិលេសជាបន្តទៅទៀតនឹងមិនមានទេពេលដែលបានដឹងច្បាស់យ៉ាងនេះហើយនឹងឯងគឺជាផលនៃការបដិបត្តិដែលហៅថាជាសាមញ្ញផលដូច្នេះនៅក្នុងសេចក្តីនេះអាត្មាភាពយល់ថាសាមញ្ញផលឬក៏សាមញ្ញគុណនេះមិនសូវជាខុសគ្នាប្រមាណទេហើយព្រហ្មញ្ញគុណនេះក៏មិនសូវជាខុសគ្នាប្រមាណទេដូចជាលោកម្ចាស់រិនសរោលោកលើកអំពីភិក្ខុដែលជាអ្នកមាននៅមេត្តាចិត្តរហូតដល់មេត្តាចេតវិមុតហើយក៏អ្នកទាំងអស់ហ្នឹងបានជ្រាបច្បាស់នៅសេចក្តីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសាមញ្ញគុណហើយព្រហ្មញ្ញគុណហ្នឹងជាធម្មតាដោយការអស់ទៅនៃកិលេសការអស់ទៅនៃអាសវៈហ្នឹងបុគ្គលហ្នឹងឈ្មោះថាជាអ្នកមាននៅសាមញ្ញគុណហើយមាននៅព្រហ្មញ្ញគុណដូច្នេះនៅក្នុងសេចក្តីហ្នឹងហាក់ដូចជាឲ្យអាត្មានឹងនឹកឃើញចំណុចមួយទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសមណៈហើយនឹងព្រាហ្មណ៍សមណៈនឹងគឺជាអ្នកដែលស្ងប់ចាកបាបព្រាហ្មណ៍ជាអ្នកដែលមិនសត្វនៅបាបដូច្នេះពាក្យថាសាមញ្ញគុណព្រហ្មញ្ញគុណពាក្យថាសមណៈនិងព្រាហ្មណ៍នឹងអាត្មាយល់ថាសំដៅទៅលើបុគ្គលដែលជាអ្នកបដិបត្តិតាំងអំពីថ្នាក់ទាបរហូតទៅដល់គុណធម៌ថ្នាក់ខ្ពស់ហើយក៏មានការអស់ទៅនៃកិលេសនឹងពេលណាដែលអស់ទៅនៃកិលេសអស់ទៅនៃអាសវៈបានសម្រេចនៅគុណធម៌ខ្ពស់ផ្ទះផ្ទាល់ឃើញច្បាស់នឹងផ្នែកថានេះជាសាមញ្ញគុណនេះជាព្រហ្មញ្ញគុណពិតនោះគឺអាត្មាមិនបានឃើញច្បាស់នឹងផ្នែកទេគ្រាន់តែបានការយល់សេចក្តីប៉ុណ្ណឹងបើសិនជាញាតិញោមច្បាស់នឹងសូមហើយចូលរួមបកស្រាយឲ្យអាត្មាជ្រាបផងសូមអនុមោទនា ព្រោះអាចកណ្ណ
ចឹងសូមអរគុណម្ចាស់ដែលបានបកស្រាយបំភ្លឺគ្រប់ព្រះអង្គដែលធ្វើឲ្យពុទ្ធបរិស័ទក៏ដូចខ្ញុំកើតមកបានយករង្គាសក្តីបន្ថែមអំពីពាក្យថាសាមញ្ញគុណឬក៏ប្រមាញ់គុណនេះណាបញ្ហាដែលខ្ញុំកើតមកលើកឡើងនេះក៏ចង់ឲ្យពុទ្ធបរិស័ទកណាបលោកសិក្សាឃើញពាក្យនេះហើយដើម្បីបានយល់ថាសាមញ្ញគុណឬក៏ប្រមាញ់គុណនេះគឺពុទ្ធបរិស័ទទាំងអស់នេះឯងដែលជាអ្នកបានជួបបានប្រទះបើសិនណាជាព្យាយាមដើម្បីប្រតិបត្តិរួចផុតចាកទុក្ខព្រោះថាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងមកពុំមែនសម្រាប់បុគ្គលណាឬក៏ពួកណាឬក៏ទេវតាឬមនុស្សទេគឺសម្រាប់ភព3នេះឯងកាលបើពេញចិត្តក្នុងការគ្រប់ប្រណិប័តដោយយល់ឃើញថាធុញទ្រាន់នឿយណាយនៅក្នុងโลกនេះហើយចង់រួចផុតចាកទុក្ខដោយប្រាថ្នាចេញចាកភព3ចេញចាកពីជាតិជ្រាបជាទីមរណៈចំពោះលោកអ្នកដែលមានអធិស្ឋានចង់នៅក្នុងភព3ចង់នៅបានជាមនុស្សប្រកបដោយសម្បត្តិយស័ក្តិទ្រព្យសម្បត្តិយ៉ាងណាគឺអាចបំពេញបុណ្យកុសលបានទូទៅទាំងអស់គ្នាឲ្យតែមានអធិស្ឋានថាមិនចង់ទៅនិព្វានទេគឺចង់ប្រព្រឹត្តខ្លួនបានល្អនៅក្នុងសម្បត្តិមនុស្សបានន័យថាសុគតិភពមានសម្បត្តិមនុស្សសម្បត្តិទេវតាជាដើមហើយមានភោគសម្បត្តិឬក៏មានបញ្ញាសម្បត្តិមានបរិវារសម្បត្តិឬមួយក៏មានយស័ក្តិយ៉ាងណាធំតូចយ៉ាងណានោះគឺអាចប្រព្រឹត្តទៅបានទៅតាមការសន្សំឧបនិស្ស័យដែលកសាងខ្លួននៅក្នុងអំពើល្អមានសទ្ធាមានសិលមានចក្ខៈមានបញ្ញាជាដើមចំពោះលោកអ្នកដែលលោកនឿយណាយធុញទ្រាន់នៅក្នុងជាតិជ្រាបជាតិគិតថាទោះបីជាមានទ្រព្យសម្បត្តិបុណ្យស័ក្តិខ្ពង់ខ្ពស់យ៉ាងណាក៏ដោយនៅក្នុងលោកនេះឬក៏ក្នុងទេវលោកក៏គង់តែនៅវល់នៅកើតចាស់ឈឺស្លាប់នៅចុតិផងដែរដូច្នេះការបនឿយណាយយ៉ាងនេះក៏ពិចារណាឃើញសេចក្តីសុខពិតប្រាកដមួយទៀតនោះគឺសុខក្នុងព្រះនិព្វានក៏អាចប្រព្រឹត្តទៅបានដូចគ្នាបើសិនណាជាព្យាយាមបំពេញធ្វើដំណើរតាមផ្លូវដែលព្រះអង្គទ្រង់ចង្អុលប្រាប់ផ្លូវណាសម្រាប់ដើរទៅសម្បត្តិមនុស្សផ្លូវណាដើរទៅសម្បត្តិសួគ៌ផ្លូវណាដើរទៅសម្បត្តិព្រះនិព្វានព្រះអង្គបានសម្ដែងប្រាប់យើងទាំងអស់អញ្ចឹងសាមញ្ញផលសាមញ្ញគុណនេះបានន័យថាសម្រាប់មនុស្សទូទៅដែលចង់បានសម្រេចនៅផលប្រយោជន៍យ៉ាងណាគឺអាចប្រព្រឹត្តទៅបានសមដោយពុទ្ធវចនៈដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងមហាសីហនុសូត្រនេះព្រះអង្គទ្រង់សម្ដែងថាកហបតីក្តីបុត្រកហបតីក្តីសូម្បីតែទាស័យក៏ដោយក៏អាចប្រព្រឹត្តទៅដើម្បីបាននៅចេតវិមុតបញ្ញាវិមុតបានន័យថាអាចប្រព្រឹត្តទៅនៅក្នុងសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទាហើយក៏អាចបាននៅសាមញ្ញផលគុណសាមញ្ញគុណផងឬក៏ប្រមាញ់គុណផងដែរបានន័យថាសាមញ្ញគុណប្រមាញ់គុណនេះព្រះអង្គទ្រង់បញ្ជាក់ហើយគឺថាអ្នកដែលប្រតិបត្តិអំពីទាបទៅខ្ពស់ទៅតាមអរិយមេអង្គ8ប្រតិបត្តិតាមលំដាប់សិក្សាតាមលំដាប់លះកិលេសតាមលំដាប់បានសោតាសកតិអនាគាព្រះអរហន្តជាដើមគឺបានទូទៅអ្នកណាក៏អាចបានដែរមិនមែនតែស្ដេចមន្ត្រីសិទ្ធិអ្នកក្រទេឬក៏សាមណៈឬព្រាហ្មណ៍អ្នកបួសទេសូម្បីកុហកក៏បានដែរឲ្យទៅប្រតិបត្តិប្រព្រឹត្តតាមអរិយមេអង្គ8ដើម្បីលះកិលេសតណ្ហាឧបាទានលះលោភៈទោសៈមហតិដ្ឋិមេនះជាបណ្ដានេះដូច្នេះការបប្រព្រឹត្តកាន់តែប្រសើរទៅនៅក្នុងគុណទាំងអស់នេះបានន័យថាការបើយើងប្រព្រឹត្តបានល្អហើយដោយប្រគុណម្ចាស់មានថវិកាខាងដើមហើយព្រះអង្គបានបំភ្លឺហើយការបើយើងបំពេញប្រតិបត្តិបានល្អហើយអាចសម្រេចមគ្គផលបានអាចសម្រេចមគ្គផលបានអាចរួចផុតចាកទុក្ខបានទាំងអស់គ្នាទូទៅមិនថាអ្នកណាទេឲ្យទៅប្រព្រឹត្តដើម្បីលះកិលេសពិតប្រាកដឲ្យទៅប្រព្រឹត្តដើម្បីអប់រំចិត្តឲ្យបានស្អាតផូរផង់នៅក្នុងទាននៅក្នុងសិលក្នុងសមាធិក្នុងវិបស្សនាការដែលយើងពិចារណាឃើញអនិច្ចំទុក្ខអនត្តានៅក្នុងសាមញ្ញលក្ខណៈដែលប្រព្រឹត្តគិតថាទោះបីជាអាត្មាអញប្រាថ្នាចង់នៅក្នុងលោកនេះជាមនុស្សដែលល្អពិសេសឬមួយក៏ជាស្ដេចមន្ត្រីឬមួយក៏ទេវតាក៏មិនអាចជៀសផុតពីចង្គោមច្ចរិយបានដែរហើយក៏មិនអាចគេចផុតពីសាមញ្ញលក្ខណៈគឺអនិច្ចំទុក្ខអនត្តានេះផងដែរការបើពិចារណាឃើញថាអ្វីក៏អត់ទៀង
ព្រោះថាជីវិតយើងដែលកើតឡើងមកយើងពិចារណាឃើញថាមានសេចក្តីសុខពេលណាដែលមិនតាន់បានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយើងឃើញមានសេចក្តីសុខបន្តិចបន្តួចសុខដែលបានលៀបយោសុខដែលបានទ្រព្យសម្បត្តិសុខដោយការជួបជុំកូនចៅសុខដោយបានអ្វីៗដូចចិត្តម្ដងម្កាលនោះយើងគិតថាយើងបានប៉ុណ្ណឹងស្រួលហើយប៉ុណ្ណឹងមិនបាច់អីទៀតទេគឺសុខហើយប៉ុន្តែមិនតាន់បានពិចារណាឃើញថាសេចក្តីសុខនេះឯងលាយឡំទៅដោយទុក្ខចម្រាំបានសុខបន្តិចបន្តួចដោយស្វែងរកសេចក្តីសុខបន្តិចបន្តួចនោះគឺថាជួបទុក្ខនោះក្រៃលែងទុក្ខច្រើនសន្ធឹកសន្ធាប់បញ្ហាដោះស្រាយមិនចេះជាប់នៅក្នុងជីវិតតម្រាំមានជោគជ័យក្នុងជីវិតម្ដងនោះវាត្រូវបរាជ័យយ៉ាងច្រើនហើយទទួលទុក្ខលំបាកយ៉ាងច្រើនសន្ធឹកសន្ធាប់ប៉ុន្តែដល់យើងជាប់ជំពាក់នៅក្នុងសេចក្តីសុខតិចតួចជាប់ជំពាក់នៅក្នុងបញ្ញខណ្ឌដែលស្រឡាញ់នៅរូបរាងកាយប្តីប្រពន្ធកូនចៅជួបជុំនឹងឯងដែលធ្វើឲ្យយើងភ្លេចទុក្ខលំបាកគ្រប់បែបយ៉ាងតែព្រះអង្គទ្រង់សម្ដែងឲ្យយើងបានឃើញថាយើងមានសេចក្តីសុខតិចណាស់លើโลกនេះមានទុក្ខច្រើនពិតប្រាកដបើយើងពិចារណាតាមពុទ្ធវចនៈព្រះអង្គសម្ដែងឃើញថាទុក្ខច្រើនពិតប្រាកដបើមិនជាយើងមិនបានអប់រំចិត្តដើម្បីលះកិលេសទេនោះព្រះអង្គបានសម្ដែងឲ្យយើងពិចារណាឲ្យឃើញថាលើโลกនេះស្ថិតនៅក្នុងអនិច្ចំក៏ថាមិនទៀងទាត់មិនអាចបង្កប់បញ្ជាបានទេវាអត់ទៀងគ្មានអ្វីទៀងទាត់សូម្បីតែរូបរាងយើងរូបរាងកាយយើងនេះក៏យើងឃើញហើយថាពីក្មេងយ៉ាងម៉េចបច្ចុប្បន្ននេះយ៉ាងម៉េចបានន័យថាអត់នៅដដែលទេតែងតែប្រែប្រួលទៅជីវិតរូបរាងកាយនេះក៏ប្រែប្រួលទៅអ្វីសង្ខារធម៌ទាំងឡាយក៏ប្រែប្រួលទៅសេចក្តីសុខទុក្ខក៏អត់នឹងណក៏ប្រែប្រួលទៅក៏អត់ទៀងទាត់អត់មានអ្វីដែលកំណត់ថាប្រកបជានៅអញ្ចឹងបានមួយជីវិតមួយរហូតនោះក៏អត់មានទេជីវិតយើងក៏អត់ទៀងដែរកុំថារបស់អ្វីផ្សេងតែជីវិតក៏អត់ទៀងចាំបើយើងពិចារណាឃើញថាមិនទៀងយ៉ាងនេះទោះជាខំរកទ្រព្យសម្បត្តិយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏គង់តែលាចោលទៅគង់តែដើរចេញចាកទៅទ្រព្យសម្បត្តិនេះនឹងត្រូវអ្នកដទៃគេនាំយកទៅចាយវាយទៅហើយយើងក៏ត្រូវប្រះព្រាត់នៅទ្រព្យសម្បត្តិឬក៏មនុស្សសត្វទាំងឡាយដែលជាទីស្រឡាញ់ពេញចិត្តនោះព្រះអង្គសម្ដែងថាអនត្តាវានឹងសោះសូន្យនឹងវានឹងសាបសូន្យទៅវាអត់មានប្រកបបញ្ជាថាកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់កុំឲ្យយ៉ាងណាយ៉ាងណីនោះมันអាចប្រកបបញ្ជាបានហើយវាមិនអាចតាំងនៅបានមិនអាចថិតថេរបានវានឹងប្រែប្រួលវានឹងសាបសូន្យទៅពិតប្រាកដជីវិតយើងក៏សាបសូន្យកូនចៅប្តីប្រពន្ធក៏នឹងសាបសូន្យអស់ទៅជាបន្តជីដូនជីតាយើងក៏សាបសូន្យទៅម៉ែឪយើងក៏សាបសូន្យទៅយើងក៏សាបសូន្យទៅកូនចៅយើងក៏សាបសូន្យទៅវាត្រូវស្ថិតនៅក្នុងអនិច្ចំទុក្ខអនត្តាត្រូវស្ថិតនៅក្នុងជាតិជរាបជាតិមរណៈចឹងមនុស្សសត្វទាំងឡាយកាលបើមើលឃើញទុក្ខលំបាកយ៉ាងនេះយើងឃើញថាទាំងអស់គ្នាត្រូវតែស្ថិតនៅក្នុងជាតិជរាបជាតិមរណៈគ្មាននរណាមួយអាចគេចផុតបានទេក្នុងភព3នេះទោះបីជាមានថវិកាបុណ្យស័ក្តិយសយ៉ាងណាក៏មិនអាចគេចរួចពីជាតិជរាបជាតិមរណៈមិនអាចគេចផុតពីសាមញ្ញលក្ខណៈអនិច្ចំទុក្ខអនត្តាបានតែបើពិចារណាឃើញយ៉ាងនេះទើបយើងទាំងអស់គ្នាអាចមានលទ្ធភាពបំពេញនៅបុណ្យកុសលបានទាំងអស់គ្នាបានន័យថាសាងនៅអំពើល្អដែលជាទីពេញចិត្តរបស់ជនទាំងឡាយជាទីពេញចិត្តរបស់ទេវតានិងមនុស្សទាំងឡាយកាលបើយើងសាងនៅអំពើល្អយ៉ាងនេះយើងព្យាយាមសាងនៅកុសលធម៌គ្រប់បែបយ៉ាងនេះកាលបើសន្សំពីទានសិលភាវនាសមថវិបស្សនាដោយប្រព្រឹត្តឲ្យក្នុងសិលឲ្យបានបរិបូរណ៍ចម្រើនសមាធិអប់រំចិត្តឲ្យបានប្រសើរផូរផង់ចម្រើនបញ្ញាវិបស្សនាពិចារណាឃើញនៅសភាវៈធម៌ធិតអនិច្ចំទុក្ខអនត្តាការបើពិចារណាឃើញនួយណាយនៅក្នុងបញ្ញខណ្ឌយ៉ាងនេះក៏ព្យាយាមដើម្បីលះកិលេសជាបណ្ដាប្រព្រឹត្តនៅក្នុងអរិយមគ្គអង្គ8ដែលព្រះអង្គសម្ដែងថាប្រព្រឹត្តខ្លួននៅក្នុងសិលសមាធិបញ្ញាមិនប្រព្រឹត្តទៅតាមលទ្ធិរបស់អាចារ្យកសបៈដោយបានទូលសួរព្រះសម្មាសម្ពុទ្ធនោះទេការដែលយើងវាចាមច្ឆាតិថិវាចាការប្រព្រឹត្តខុសការយល់ខុសហើយប្រព្រឹត្តត្រូវត្រឹមត្រូវតាមពុទ្ធវចនៈនោះនឹងអាចសម្រេចមគ្គផលបានដូចគ្នាអញ្ចឹងបានន័យថាសាមញ្ញគុណសាមញ្ញផលនេះប្រគុណម្ចាស់ក៏បានអំភ្លឺហើយខ្ញុំក៏បានគាត់ទៅរួមចំណែកខ្លីទៅប៉ុណ្ណេះដើម្បីចង់បញ្ជាក់ថាទាំងអស់គ្នាអ្នកណាក៏ដូចអ្នកណាឲ្យតែមានចិត្តថានួយណាយនៅក្នុងបញ្ញខណ្ឌនួយណាយនឹងការកើតចាស់ឈឺស្លាប់ដដែលនួយណាយនឹងការបំពេញកិច្ចការទាំងឡាយដដែលកម្មដដែលមកថាព្រឹកនឹងញ៉ាំបាយស្អែកក៏នៅទទួលទានបាយខាងស្អែកក៏ទទួលទានថ្ងៃនឹងឃ្លានស្អែកក៏ឃ្លានខាងស្អែកក៏ឃ្លាននៅដដែលមុជទឹកដាំបាយរកទៅការងារធ្វើបំពេញកិច្ចការផ្សេងថាបំពេញកម្មដដែលហើយបំពេញឲ្យរកទទួលទានហើយថែទាំហើយប៉ុន្តែស្ថិតនៅក្នុង
ជាតិជ្រាបជាតិនៅតែចាស់ជរាឈឺស្លាប់ដដែលចានៅតែចាស់ជ្រាបជាតិស្លាប់ដដែលអញ្ចឹងបើឃើញថាវាដដែលយ៉ាងនេះនឿយណាយហើយក៏បំពេញបុណ្យកុសលដើម្បីបានសម្រេចមគ្គផលបានសោតាសកតិអនាគាដែលប្រព្រឹត្តទៅបានទាំងអស់គ្នាការបើនឿយណាយមិនចង់កើតចាស់ឈឺស្លាប់នៅក្នុងភព3នេះទេដែលប្រាថ្នាទៅរកទីបរមសុខគឺព្រះនិព្វានដូច្នេះទាំងអស់គ្នាយើងទាំងគេទាំងអស់បើសិនណាជាជឿជាក់លើគុណប្រតនត្រ័យជឿលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជឿលើពាក្យទូលមានព្រាមបដៅព្រះអង្គឲ្យខំប្រតិបត្តិតាមពុទ្ធបញ្ញត្តិដែលព្រះអង្គទ្រង់សម្ដែងនោះបុគ្គលទាំងអស់នោះសត្វលោកទាំងអស់នោះនឹងបានសេចក្តីសុខបច្ចុប្បន្នសុខប្រាលោកសុខព្រះនិព្វានពោលគឺបានមគ្គផលដែលជាផលរបស់បុគ្គលខំចម្រើនខំប្រតិបត្តិនឹងបានដូចគ្នាបានជាប្ររហន្តទោះស្ដេចចុះមន្ត្រីសេដ្ឋីអ្នកក្រក៏ដោយក៏អាចសម្រេចមគ្គផលបានឲ្យតែប្រតិបត្តិដើម្បីលះកិលេសដើម្បីប្រព្រឹត្តខ្លួនឲ្យរួចផុតចាកទុក្ខដោយព្រះអង្គទ្រង់សម្ដែងដូច្នេះសាមញ្ញគុណព្រមញ្ញគុណនេះទោះបីជាពួកអាចារ្យកសបៈដែលបានយល់ខុសក៏ដោយការបបែរមកផ្លូវត្រូវវិញក៏អាចប្រព្រឹត្តដើម្បីបានសម្រេចមគ្គផលនៅក្នុងចេតវិមុតតិនិងបញ្ញាវិមុតតិនេះដែរចឹងហើយយើងទាំងអស់គ្នាដែលឃើញថាលះកិលេសមិនងាយហើយមិនងាយអស់នេះក៏ដែរក៏ប៉ុន្តែយើងនៅតែព្យាយាមបំពេញខំព្យាយាមលះបណ្ដាតទៅទៀតខំសិក្សាព្រះធម៌តាមបត្រៃដកដើម្បីជាឧបនិស្ស័យជាតិនេះមិនតាន់យល់ច្បាស់ក៏ប្រាថ្នាថាជាតិកាយកាន់តែច្បាស់ទៅច្រើនជាតិអនេកជាតិបំពេញបុណ្យបារមីដើម្បីរួចផុតចាកទុក្ខដើម្បីត្រាស់ដឹងតាមពុទ្ធវចនៈព្រះអង្គទ្រង់សម្ដែងចំណុចនេះខ្ញុំកើតមកសូមរួមចំណែកពីនេះបើលុះលាស់ខ្វះខាតដោយប្រការណាក៏សូមគុណចាស់មេត្តាអធិស្ឋានសូមអនុមោទនាប៉ុន្តែនៅក្នុងទីនេះដោយញោមមហាបាសិកាបញ្ជាក់មិញឯងគឺអាត្មាកត់សម្រងសេចក្តីសង្ខេបមកថាមនាលកសបៈបើអ្នកខំធ្វើតែទៅបៈទាំងប្រមាណទាំង80ហ្នឹងណាបងគឺរាប់1 2ដូចជាយើងនៅក្នុងសង្ខេបបត្រៃបិដកនឹងបានរៀបហើយថាការមិនស្លៀកសម្ពុតជាដើមហ្នឹងតែសីលសម្បទាចិត្តសម្បទាបញ្ញាសម្បទាអ្នកមិនបានចម្រើនមិនបានធ្វើឲ្យជាច្បាស់មនាលចលកៈកាលបើមិនបានចម្រើននៅសិលសម្បទាចិត្តសម្បទានិងបញ្ញាសម្បទាទេឈ្មោះថាឆ្ងាយចាកសាមញ្ញគុណផងព្រហ្មញ្ញគុណផងដោយពិតប្រកបដូច្នេះឃើញថាសាមញ្ញគុណក្តីព្រហ្មញ្ញគុណក្តីនៅក្នុងសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទានោះបើសិនតែចម្រើននៅសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទាផលគឺសាមញ្ញគុណនិងព្រហ្មញ្ញគុណនឹងកើតចេញអំពីការប្រតិបត្តិនោះកាលបើចំណុចមួយទៀតលោកបញ្ជាក់ថាបើបុគ្គលប្រតិបត្តិសមគួរហើយដឹងច្បាស់នៅសាមញ្ញគុណឃើញច្បាស់នៅព្រហ្មញ្ញគុណដោយខ្លួនឯងពេលនោះអ្នកនឹងគិតថាព្រះសមណគោតមនិយាយត្រូវកាលព្រះសមណគោតមនិយាយពិតព្រះសមណគោតមនិយាយប្រកបដោយប្រយោជន៍ព្រះណគោតមនិយាយតាមធម៌ព្រះសមណគោតមនិយាយតាមវិន័យដូច្នេះបញ្ជាក់ថាបើអត់ទាន់បានសាមញ្ញគុណនិងព្រហ្មញ្ញគុណទេប្រហែលជាមិនទាន់ជឿថាព្រះសមណគោតមនិយាយត្រូវកាលព្រះសមណគោតមនិយាយពិតនិយាយប្រកបដោយប្រយោជន៍និយាយតាមធម៌និយាយតាមវិន័យទេវានៅតែសង្ស័យនោះឡើយបងដូច្នេះបាទមិនទាន់តែលើកប៉ុណ្ណេះគុណណាចឹងអរគុណគុណចាស់រិនសរោដែលព្រះអង្គបានលើកបញ្ជាក់បន្ថែមអំពីសាមញ្ញគុណនិងព្រហ្មញ្ញគុណនេះដើម្បីថាបើលោកអ្នកដែលប្រតិបត្តិបាននៅសាមញ្ញគុណព្រហ្មញ្ញគុណបានន័យថាបានសម្រេចមគ្គផលបានជាសោតាឬសកតិអនាគាឬព្រះអរហន្តនេះឯងទៅបានយល់ច្បាស់ថាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងត្រឹមត្រូវសម្ដែងតាមកាលហើយសម្ដែងដែលមានប្រយោជន៍សម្រាប់អ្នកស្ដាប់ដែលប្រព្រឹត្តទៅដោយរួចផុតចាកទុក្ខចា៎ដូច្នេះបានជានៅក្នុងទំព័រ92ខ្ញុំកាត់មកក៏សូមលើកបញ្ជាក់ផងដែរដើម្បីពុទ្ធបរិស័ទលោកបានយល់ឲ្យកាន់តែច្បាស់ថែមទៀតការដែលព្រះដមេព្រះទ្រង់ត្រាស់អំពីបុគ្គលកាលបើប្រតិបត្តិ
នៅបានន័យថាខុសយ៉ាងខុសពីអរិយនិយម8បានន័យថាប្រកាន់លទ្ធិខុសឬក៏វត្តប្រតិបត្តិខុសនោះគឺมันអាចធ្វើឲ្យជាក់ច្បាស់នៅសិលសម្បទាឬក៏ចិត្តសម្បទាបញ្ញាសម្បទាបានទេហើយក៏มันអាចជាក់ច្បាស់បានន័យថាបើมันបានច្បាស់នៅសិលសម្បទាចិត្តសម្បទាបញ្ញាសម្បទាបានន័យថាมันបានច្បាស់នៅក្នុងសិលសមាធិបញ្ញាទេក៏มันអាចធ្វើឲ្យជាក់ច្បាស់នៅសាមញ្ញគុណផងដែរបានន័យថាព្រះអង្គបានសម្ដែងថាឈ្មោះថាឆ្ងាយចាកសាមញ្ញគុណផងឆ្ងាយចាកព្រហ្មញ្ញគុណផងដោយពិតហើយកាលបើមានចិត្តចម្រើនដោយមេត្តាចិត្តมันមានពីរការចម្រើនដោយមេត្តាចិត្តនឹងមានពីរมันមានព្យាបាទនេះមិនមែនមានន័យថាចម្រើនតែត្រឹមសមាធិនោះទេគឺចម្រើនដល់វិបស្សនាបានន័យថាធ្វើឲ្យជាក់ច្បាស់ខ្លួនឯងនៅក្នុងអត្តភាពនេះហើយបាននៅចេតវិមុតនិងបញ្ញាវិមុតបានចេតវិមុតបញ្ញាវិមុតបានន័យថាចម្រើននៅសមថវិបស្សនាឈានមគ្គផលសមាបត្តិនេះឯងឈានសមាបត្តិហើយបំពេញដើម្បីមគ្គផលវិបស្សនានេះឯងដើម្បីលះកិលេសអសវៈហើយការព្រះអង្គសម្ដែងយ៉ាងនេះហើយទៅអចារ្យកសបៈក្រាបទូលសួរព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើនសាមញ្ញគុណនោះកម្រធ្វើបានណាស់ព្រហ្មញ្ញគុណនោះកម្រធ្វើបានណាស់ព្រះមានព្រះត្រង់ត្រាស់ថាមនាលកសបៈសម្ដីដែលថាសាមញ្ញគុណឬព្រហ្មញ្ញគុណកម្រធ្វើបានណាស់នេះជាសម្ដីប្រកដីក្នុងលោកទេបើអ្នកលះបង់និយាយមិនល្អលះបង់ការកម្មវត្តមិនត្រឹមត្រូវពាក្យដែលពោលថាសាមញ្ញគុណកម្រធ្វើបានព្រហ្មញ្ញគុណកម្រធ្វើបានធ្វើដោយលំបាកនោះមិនគួរទេណាព្រះអង្គទ្រង់បញ្ជាក់អញ្ចឹងទៅណាបើសិនជាលះបង់តែកិច្ចប្រតិបត្តិមិនល្អហ្នឹងដែលមិនត្រឹមត្រូវហ្នឹងវត្តខុសហ្នឹងហើយនឹងមេយាទមិនល្អហ្នឹងចឹងបានន័យថាពាក្យដែលពោលថាសាមញ្ញគុណកម្រធ្វើបានព្រហ្មញ្ញគុណធ្វើបានដោយលំបាកនោះគឺមិនគួរទេបាននៅព្រះអង្គសម្ដែងបន្តទៀតថាព្រោះកហបដីក្តីបុត្រកហបដីក្តីដែលហើយទៅសំបីតែកុម្ភៈទេសីក៏អាចធ្វើសាមញ្ញគុណនិងព្រហ្មញ្ញគុណនេះបានដែរណាព្រះអង្គបញ្ជាក់អញ្ចឹងគេថាទោះបីជាកហបដីអ្នកមានអ្នកក្រទេសីក៏ដោយក៏អាចបំពេញនៅអាចប្រព្រឹត្តទៅដើម្បីបាននៅសាមញ្ញគុណព្រហ្មញ្ញគុណនេះបានដែរដោយគិតឃើញថាអាត្មាអញលះបង់នៅវត្តត្រាំចុះត្រាំទឹកមួយថ្ងៃ3ដងឬក៏វាចាវត្តប្រតិបត្តិបន្តិចបន្តួចហើយធ្លាប់មើលបរិភោគមើមឈើផ្លែឈើអីជាដើមឬក៏ត្រួតត្រងសម្ពុតសម្បកថ្មីត្បាញលេខគ្នាឬក៏យ៉ាងណាហ្នឹងដែលវត្តខុសជាច្រើនត្រាំទឹកដេកលើបលាបរិភោគលំកគោអីជាដើមអញ្ចឹងលះបង់ដោយនិយាយមិនល្អលះបង់វត្តប្រតិបត្តិមិនល្អហ្នឹងព្រះអង្គទ្រង់សម្ដែងថាមនីអចេះកសបៈបើវាចាវត្តបន្តិចនេះវាចាការផ្ដាំតបៈបន្តិចនេះចេញសាមញ្ញគុណឬព្រហ្មញ្ញគុណដែលកម្រធ្វើបានក៏រឹតតែបានក្រៃពេកបានន័យថាបើលះបង់របស់ហ្នឹងទៅដែលយើងថាកម្រធ្វើបានហ្នឹងនឹងប្រព្រឹត្តទៅបានតែប្រព្រឹត្តទៅបានដោយក្រៃពេកគឺថាប្រព្រឹត្តទៅដោយយ៉ាងម៉េចទៅប្រព្រឹត្តទៅដោយបំពេញបុណ្យកុសលតាមព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងព្រួនបដៅយើងទាំងអស់គ្នាទៅណាឲ្យយើងនោះរក្សាសិលចារក្សាសិលគឺវាចាកនៅអំពើអាក្រក់ទាំងឡាយដែលមនុស្សទាំងឡាយតែងស្រឡាញ់អ្នកដែលវាចាកអំពើអាក្រក់នឹងឯងគ្មានអ្នកណាស្រឡាញ់មនុស្សអាក្រក់មានសកម្មភាពអាក្រក់ទាំងផ្លូវកាយអាក្រក់ទាំងផ្លូវវាចាអាក្រក់ទាំងផ្លូវចិត្តនោះទេចឹងយើងរស់នៅក្នុងសង្គមបច្ចុប្បន្ននេះក៏ត្រូវការចំណុចនឹងដែរតម្រាំទៅដល់ព្រះនិព្វានតម្រាំបានសម្រេចនៅសាមញ្ញគុណព្រហ្មញ្ញគុណបានន័យថាតម្រាំនឹងបានសម្រេចមគ្គផលទាំងសាមញ្ញគុណព្រហ្មញ្ញគុណនេះខ្ញុំបានសួរលោកគ្រូអគ្គមនិតទៅលោកថាគឺជាផលរបស់កិច្ចប្រតិបត្តិគឺមគ្គផលនេះឯងផលរបស់មគ្គដែលយើងបានបំពេញមានអរហត្តផលសតតាបតិផលអីអនាគមិផលអរហត្តផលជាដើមចឹងការបើយើងបានសម្រេចបញ្ហានេះលុះត្រាណាតែយើងសន្សំពីឥឡូវទៅណាសន្សំពូពីបច្ចុប្បន្ននេះទៅទាំងអស់គ្នាដែលខំព្យាយាមទាំងខំព្យាយាមសន្សំនៅអំពើល្អដែលអ្នកណាក៏ស្រឡាញ់មនុស្សដែលសាងអំពើល្អដោយផ្លូវកាយដោយផ្លូវវិជ្ជាដោយផ្លូវចិត្តការបើអំពើល្អប្រព្រឹត្តទៅបានលុះត្រាណាតែស្ដាប់តាមធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងថាយើងត្រូវរក្សាខ្លួននៅក្នុងសិលទៅអប់រំចិត្តនៅក្នុងសិលដែលរក្សាសិលគឺការអប់រំចិត្តនៅក្នុងសិលនៅក្នុងអំពើល្អវាចាកនៅបញ្ចវិរិយទាំង5ហើយប្រព្រឹត្តបានល្អនៅក្នុងសិលហើយនោះត្រូវធ្វើមកទៀតទេត្រូវព្យាយាមអប់រំចិត្តនៅក្នុងភាវនាដែលមានសមថៈនិងវិបស្សនាការអប់រំនេះក៏ត្រូវមានការអធិដ្ឋានចិត្តទាំងអធិដ្ឋានចិត្តដើម្បីអប់រំចិត្តថាអាត្មាអញត្រូវតែព្យាយាមលះនៅអកុសលធម៌ទាំងឡាយព្យាយាមកម្ចាត់បងនៅលោភៈទោសៈមោហៈទិដ្ឋិមានៈដែលនៅក្នុងសន្តានចិត្ត
ការអប់រំសមាធិនេះអប់រំចិត្តនេះក្នុងសមាធិគឺដើម្បីលះនៅនិរណធម៌5ដែលយើងទាំងអស់គ្នាបានដឹងហើយថាតើនិរណធម៌5ហ្នឹងឲ្យទោសយ៉ាងណារាល់ថ្ងៃនេះក្នុងការដែលសោយអារម្មណ៍ការដែលប៉ះភ្នែកឃើញរូបជាដូចសម្លេងចំហធំក្លិនកាយប៉ះពាល់អីយ៉ាងណាពេញចិត្តមិនពេញចិត្តនោះតើវាបានធ្វើឲ្យអកុសលធម៌កើតនៅក្នុងសន្តានចិត្តយ៉ាងណាមួយថ្ងៃកើតមានសតិបញ្ញាស្មារតីទៀតមានសតិសម្បញ្ញៈតាមព្រះអង្គសម្ដែងគឺយើងបានប្រឹងប្រែងទៀតមានស្មារតីរលឹកដឹងមានសម្បញ្ញៈយ៉ាដឹងខ្លួនថាត្រូវធ្វើយ៉ាងម៉េចខ្លួនយើងអាត្មាអញនេះជាមនុស្សម្នាក់ចាអាត្មាអញគួរតែសាងនៅអំពើល្អត្រូវមានសតិសម្បញ្ញៈរលឹកដឹងនៅអ្វីដែលមិនគួរធ្វើអ្វីដែលគួរធ្វើអញ្ចឹងការបើយើងរស់នៅរាល់ថ្ងៃវាស្ដាប់តាមរបស់ពុទ្ធវចនៈរបស់ព្រះអង្គធ្វើឲ្យយើងទាំងអស់គ្នាជ្រះថ្លាទេណាជ្រះថ្លាត្រង់ថាព្រះអង្គឲ្យអប់រំចិត្តលះនៅនិរណធម៌5មានកាមឆន្ទៈកាមឆន្ទៈនេះគឺតួលោភៈនៅក្នុងលោភៈ8ដួងនេះឯងចាកាមឆន្ទៈព្យាបាទៈនេះនៅក្នុងទោសៈនេះឯងព្យាបាទៈអីទៀតឧត្តចៈកុកចៈវិជេកឆាអីហ្នឹងទេណាអញ្ចឹងយើងលះនិរណធម៌5មានអីទេចាមានកាមឆន្ទៈព្យាបាទៈធនមិត្តៈឧត្តចៈកុកចៈវិជេកឆាចាឧត្តចៈកុកចៈចិត្តអណ្ដែតដូររឿងនេះក៏ជាអកុសលដែរជាយើងខំអប់រំចិត្តនេះដើម្បីតម្កល់នៅក្នុងអារម្មណ៍មួយសម្រាប់អីទៀតសម្រាប់កុសលធម៌ឯងអ្នកកម្ចាត់អកុសលធម៌ហើយមានឱកាសដល់បញ្ញាសម្រាប់ពិចារណាឃើញនូវសភាវៈដែលកំពុងប្រព្រឹត្តទៅការរលត់ទៅតាមហេតុបច្ច័យអាស្រ័យតគ្នាយ៉ាងណាអាស្រ័យលើការបំពេញនេះឯងចឹងការបើយើងខំព្យាយាមអប់រំចិត្តបានល្អលះលោភៈទោសៈមហៈកាត់បន្ថយជាម្ដងតើការរស់នៅក្នុងសង្គមយើងនេះដែលយើងមានចិត្តមេត្តាសម្រាប់អនុគ្រោះឲ្យគ្នាតើល្អប៉ុណ្ណាតែទៀតបាននេះគ្មានអំពើហិង្សាគ្មានការព្យាបាទកាត់សម្លាប់នេះទេព្រោះលះនិរណធម៌5ហើយគឺអត់មានអំពើអាក្រក់ទៅលើគ្នាទៀតទេគឺមានតែចិត្តមេត្តាករុណាសន្តោសរាល់គ្នាដែលម្នាក់អ្នកចង់បានសេចក្តីសុខសន្តិភាពមានអ្នកណាចង់រស់នៅចិត្តអ្នកដែលប្រើអំពើហិង្សាអ្នកកាត់សម្លាប់កេងប្រវ័ញ្ចឆោបោករស់នៅចិត្តអ្នកដែលលួចប្លន់អ្នកដែលប្រព្រឹត្តនៅអនាចារផ្សេង